ក្រុមអ្នកស៊ើបអង្កេតអង្គការសហប្រជាជាតិព្រមានថាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមដែលប្រព្រឹត្តទៅដោយយោធារបស់មីយ៉ាន់ម៉ាបានកើនឡើងនៅក្នុងកម្រិតគួរឲ្យព្រួយបារម្ភជាទីបំផុតនេះបើយោងទៅតាមការចេញផ្សាយរបស់សារព័ត៌មានអាល់ចាជីរ៉ាកាលពីសប្តាហ៍កន្លងទៅនេះស្ថាប័នអង្គការសហប្រជាជាតិស៊ើបអង្កេតការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាហៅកាត់ថា IIMM បាននិយាយនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់ខ្លួនកាលពីថ្ងៃអង្គារសប្តាហ៍នេះថាការធ្វើទារុណកម្មជាប្រព័ន្ធអំពើហិង្សានិងការរំលោភទៅលើកុមារបានកើនឡើងនៅក្រោមការគ្រប់គ្រងរបស់យោធាមីយ៉ាន់ម៉ាគណៈដែលមនុស្សជាង3លាននាក់ត្រូវបានបង្ខំឲ្យភៀសខ្លួនចេញពីផ្ទះនៅក្នុងរយៈពេល6ខែចុងក្រោយនេះស្របពេលដែលជំនួសកាន់តែមានភាពតានតឹងខ្លាំងឡើងលោកនីកូឡាប្រធានក្រុមការងារស៊ើបអង្កេតឯករាជ្យរបស់អង្គការសហប្រជាជាតិសម្រាប់មីយ៉ាន់ម៉ា IIMM បាននិយាយថាយើងបានប្រមូលភស្តុតាងជាច្រើនដែលបង្ហាញអំពីកម្រិតដ៏គួរឲ្យរន្ធត់នៃអំពើឃោរឃៅនិងអមនុស្សធម៌នៅទូទាំងប្រទេសមីយ៉ាន់ម៉ានៅក្នុងរបាយការណ៍របស់ខ្លួនដែលគ្របដណ្ដប់នៅក្នុងរយៈពេលពីថ្ងៃទី1ខែកក្កដាឆ្នាំ2023ដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024ចំនួននៅក្នុងប្រទេសមីយ៉ាន់ម៉ាបានកើនឡើងយ៉ាងខ្លាំងជាមួយនឹងរបាយការណ៍អំពីឧក្រិដ្ឋកម្មតញឹកញាប់និងឃោរឃៅដែលបានប្រព្រឹត្តទៅទូទាំងប្រទេសឧក្រិដ្ឋកម្មសង្គ្រាមដ៏ឃោរឃៅកាន់តែកើនឡើងត្រូវបានរកឃើញដោយអ្នកឃ្លាំមើលអង្គការសហប្រជាជាតិរាប់ចាប់តាំងពីការវាយប្រហារពីលើអាកាសលើសាលារៀនលើអគារសាសនានិងមន្ទីរពេទ្យដែលមិនមែនជាគោលដៅយោធារហូតដល់ការកាត់ក្បាលនិងការបង្ហាញជាសាធារណៈនៃសាកសពខូចទ្រង់ទ្រាយនិងការរំលោភផ្លូវភេទជាដើមជាមួយគ្នានេះដែរអ្នកស៊ើបអង្កេតកំពុងតែពិនិត្យទៅលើការចាប់ដាក់គុកដោយខុសច្បាប់នៃអ្នកប្រឆាំងរបបយោធាគណៈដែលមនុស្សរាប់ពាន់នាក់ត្រូវបានចាប់ខ្លួននិងជាច្រើនអ្នកត្រូវបានគេធ្វើទារុណកម្មឬក៏សម្លាប់នៅក្នុងការឃុំឃាំងរបាយការណ៍នេះបានចងក្រងជាឯកសារអំពីវិធីធ្វើទារុណកម្មរាប់ចាប់តាំងពីការឆក់ដោយអគិសនីនិងការដកក្រចកដៃអ្នកជាប់ឃុំឃាំងដោយកំបិតការចាក់សាំងដុតពួកគេនិងការធ្វើទារុណកម្មផ្សេងផ្សេងទៀតលើសពីនេះទៅទៀត IIMM បានរកឃើញថាឧក្រិដ្ឋកម្មរួមទាំងការរំលោភសិទ្ធិសន្តិវៈត្រូវបានប្រព្រឹត្តនៅលើគ្រប់ប្រភេទក៏ដូចជាកុមារនិងកំពុងតែកសាងសំណុំរឿងព្រហ្មទណ្ឌប្រឆាំងទៅនឹងអ្នកបានប្រព្រឹត្តអំពើដ៏សាហាវព្រៃផ្សៃនេះគួរបញ្ជាក់ផងដែរថាក្រមយោធាបានដណ្ដើមអំណាចពីរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីអ៊ុងសានស៊ូជីនៅក្នុងខែកុម្ភៈឆ្នាំ2021ទោះជាយ៉ាងណាក៏ដោយរបបយោធាបានប្រឈមមុខទៅនឹងការតស៊ូកាន់តែខ្លាំងឡើងចំពោះការគ្រប់គ្រងរបស់ពួកគេពីក្រុមប្រដាប់អាវុធនៃជនជាតិភាគតិចនិងក្រុមអ្នកតស៊ូគាំទ្រលទ្ធិប្រជាធិបតេយ្យបន្ទាប់អំពីយោធាបានបើកនឹងការបង្ក្រាបយ៉ាងឃោរឃៅទៅលើការតវ៉ាដោយសន្តិវិធីប្រឆាំងទៅនឹងការដណ្ដើមអំណាចរបស់ខ្លួនបាទនេះគឺជាព័ត៌មានមួយដែលមានលក្ខណៈគួរឲ្យព្រឺខ្លាចមែនទែនដែលនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះចេញការផ្សាយដោយសារព័ត៌មានអាល់ចាជីរ៉ានៅក្នុងសប្តាហ៍នេះដោយលើកឡើងផងដែរថាមានខាងស្ថាប័ន
នៃអង្គការសហប្រជាជាតិគឺ UN នេះបានធ្វើការស៊ើបអង្កេតទៅលើការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាថាបានអង្គការនេះហៅថា IIMM បាននិយាយនៅក្នុងរបាយការណ៍របស់ខ្លួនថានៅក្នុងប្រទេសមីយ៉ាន់ម៉ានេះមានអំពើធ្វើទារុណកម្មជាប្រព័ន្ធអំពើហិង្សានិងការរំលោភទៅលើកុមារកើនឡើងនៅក្រោមការគ្រប់គ្រងរបស់របបយោធាមីយ៉ាន់ម៉ានេះរបបរបស់លោកមីអ៊ុនលៀងគណៈមនុស្សប្រមាណជាង3លាននាក់ផ្សេងទៀតត្រូវបានបង្ខំឲ្យជម្លៀសខ្លួនចេញពីផ្ទះក្នុងរយៈពេល6ខែចុងក្រោយនេះរឿងនេះគឺមិនមែនតែប៉ុណ្ណឹងនោះទេគឺថានៅក្នុងកិច្ចការនេះគឺប្រធានក្រុមស៊ើបអង្កេតឯករាជ្យមួយរបស់អង្គការសហប្រជាជាតិសម្រាប់មីយ៉ាន់ម៉ានេះតែម្ដងគឺបានចាត់ទុកថាអមនុស្សធម៌រឿងរន្ធត់រឿងអំពើឃោរឃៅសាហាវសាហាវយំខ្នងជាច្រើនទៀតបានកើតឡើងនៅក្នុងរបបគ្រប់គ្រងរបស់លោកមីអ៊ុនលៀងដែលជាឧត្តមសេនីយ៍យោធាមួយរូបដែលបានធ្វើរដ្ឋប្រហារនៅក្នុងរបបប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ូជីនេះពេលនេះគឺថាមានរបាយការណ៍គួរឲ្យមានការព្រួយបារម្ភខ្លាំងមែនទែនក្រុមស៊ើបអង្កេតរបស់ UN នេះលើកឡើងថាមានបទឧក្រិដ្ឋកម្មសង្គ្រាមឃោរឃៅកាន់តែច្រើនត្រូវបានរកឃើញដោយអ្នកឃ្លាំមើលរបស់អង្គការសហប្រជាជាតិនេះគឺសំបីតែសាលារៀនរបស់ក្មេងៗអាគារសាសនាមន្ទីរពេទ្យនៃជនស៊ីវិលហើយផ្ទះសំបែងប្រជាជនក៏ត្រូវបានកម្លាំងយោធារបស់លោកមីអ៊ុនលៀងនេះកំទេចចោលមានចំនួនយ៉ាងច្រើននៅក្នុងនោះដែរក៏រឿងដែលគួរឲ្យតក់ស្លុតមែនទែនរបាយការណ៍នេះក៏បានលើកឡើងផងដែរថាពួកមន្ត្រីយោធាឬក៏ក្រុមរបស់យោធារបស់រដ្ឋាភិបាលហ្នឹងក៏មានរបាយការណ៍ថាមានការកាត់ក្បាលមនុស្សហើយការបង្ហាញជាសាធារណៈនៃសាកសពជាពិសេសគឺសាកសពកំទេចនៅទ្រង់ទ្រាយដើមរបស់ខ្លួនមានអំពើរំលោភផ្លូវភេទយ៉ាងច្រើននៅក្នុងប្រទេសមីយ៉ាន់ម៉ានេះគឺជារបាយការណ៍មិនដឹងថាតើរបាយការណ៍លើកឡើងនេះគឺជាការមួយដែលត្រឹមត្រូវដែរឬទេប៉ុន្តែជាធម្មតារបាយការណ៍របស់ខាងអង្គការសហប្រជាជាតិឬក៏ UN វាមិនអាចចេះតែធ្វើលេងលេងនោះទេពីព្រោះថាវាជាលក្ខណៈសកលយើងក៏សូមបញ្ចប់រឿងតែប៉ុណ្ណេះដែរគឺថានៅក្នុងប្រទេសមីយ៉ាន់ម៉ាបច្ចុប្បន្ននេះគឺអំពើនៃការវាយប្រហារនឹងកាន់តែខ្លាំងឡើងខ្លាំងឡើងពីក្រុមចលនាតស៊ូនៃជនជាតិដើមមានបទប្រឡាយពូជសាសន៍អីជាដើមនោះសិតតែមានការចោតប្រកាន់ផ្សេងៗដែលធ្វើឲ្យរឿងរ៉ាវនៅប្រទេសមីយ៉ាន់ម៉ានេះកាន់តែបង្ហាញនៅភាពកាន់តែសោកសៅហើយនឹងលំបាកនៅក្នុងការដោះស្រាយដោយសារតែថ្មីៗនេះលោកមីអ៊ុនលៀងនេះគឺមិនបធូរដៃហើយក៏ក្រុមប្រឆាំងដែលជាក្រុមប្រដាប់អាវុធនៃជនជាតិដើមភាគតិចនិងអ្នកប្រជាធិបតេយ្យហ្នឹងគឺកាន់តែបង្កនៅសង្គ្រាមកាន់តែខ្លាំងឡើងខ្លាំងឡើងហើយអញ្ចឹងហើយបានជាក្រុមរបស់យោធារដ្ឋាភិបាលនេះគឺកន្លែងណាដែលសង្ស័យគឺត្រូវតែកំទេចចោលមិនដឹងថាតើសាលារៀនជាវត្តអារាមឬក៏កន្លែងអីផ្សេងផ្សេងហ្នឹងគឺថាជារឿងមួយដែលធ្វើឲ្យកាន់តែគ្រោះថ្នាក់ជ្រៅទៅជ្រៅទៅដែលខាងអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិបានចាត់ទុកថាជាភ្លើងកំហុសមួយដែលកំពុងតែបង្កធនទៅនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះ